ព័ន្ធជាមួយនឹងការរកចំនួនសេះបើនេះថាម៉ាស៊ីនត្រជាក់របស់យើងមានម៉ាសេះម៉ាសេះកន្លះពីរសេះពីរសេះកន្លះជាធម្មតាគឺទំហំប៉ុណ្ណឹងគឺស្តង់ដែរបើនេះថាទូទៅដែលគេប្រើប្រាស់ក្នុងផ្ទះណាបើសិនជាធំពីហ្នឹងគឺយើងប្រើក្នុងហាងឯងអឺមកបើក៏ទូទៅអាចប្រើធំជាងហ្នឹងតែបើតាមរូបមុននេះគឺប្រើបានទូទៅបើនេះថាគ្រាន់តែយកបដោយគុណតឹងអឺហើយជាមួយនឹងការគុណបន្ថែមទៀតជាមួយនឹង800បើនេះយក800ហ្នឹងជារួមជាមួយនឹងបូកកពស់បូកអីហើយតែម្ដងហើយយើងចែកជាមួយនឹង9000ចា៎យើងចែកនឹង9000ទៅវានឹងចេញចំនួនស្មើហើយស្មើនឹងគឺចំនួនសេះដែលយើងត្រូវជ្រើសរើសទៅលើម៉ាស៊ីនជែកអីចា៎ងាយស្រួលអញ្ចឹងខ្ញុំថ្ងៃនេះមានការកានីបានថាខ្ញុំនឹងកានីផ្ទាល់ដូចយើងនិយាយមិញហ្នឹងណាចា៎អញ្ចឹងខ្ញុំសាកយកឧទាហរណ៍ថាបន្ទប់របស់ខ្ញុំ4x4 4x4 កាបែឥឡូវ4x4 អញ្ចឹង4x4តែខ្ញុំគិតថាកពស់នៅបន្ទប់ខ្ញុំរៀងនេះដែរចា៎ចា៎បាទណាខ្ញុំយក4x4អញ្ចឹងបើនេះថា6 10ម៉ែត្រការ៉េអញ្ចឹងដូចយើងនិយាយមិញហ្នឹងគឺយើងយកទៅដាក់បើនេះថាតែ300ចំនួនសេះយកគុណជាមួយនឹង800បាទឃើញប៉ុណ្្នេះហើយហើយតាមពិតទៅគឺជាចំនួន BTU អញ្ចឹងដើម្បីឲ្យចង់ដឹងថាហោសេះបានគឺយើងចែកជាមួយនឹង9000អញ្ចឹងយើងយកមកចែក9000ដោយសារក្នុងមួយសេះគឺស្មើនឹង9000 BTU អញ្ចឹងយើងយកចែក9000ហ្នឹងឃើញ 1.4 សេះបើនេះថាកំពុងប៉ុណ្្នឹងគឺយើងអាចប្រើមួយសេះ.5បានមួយសេះកន្លះបាន